ថ្ងៃស្អែកត្រូវជាថ្ងៃទី12ខែតុលាឆ្នាំ2025ដែលត្រូវជាថ្ងៃខាឈើយ៉ាងឆុងគ្នាជាមួយអ្នកដែលមានឆ្នាំវកធាតុដីវ័យ58ឆ្នាំនិងវកធាតុមាសវ័យ46ឆ្នាំល្អចំពោះអ្នកដែលត្រូវការធាតុឈើនិងអ្នកដែលមានឆ្នាំកុលមមីហើយនឹងចទិសដែលត្រូវបានហាមឃាត់ក្នុងការជួសជុលស្វានដំបុកគ្រឹះនៅថ្ងៃស្អែកមានទិសខាងជើងហើយនិងទិសខាងកើតចំពោះការសមាធិតាមបែបឈីមិនតុនជាសម្រាប់ថ្ងៃស្អែកគឺមាន4ទិសទិសខាងត្បូងឈៀងខាងលិចយើងអាចស្នើសុំអំពីអំណាចទូនាទីការជួយទំនុកបំរុងគាំពៀយកអាសារីឯទិសខាងជើងឈៀងខាងកើតយើងអាចស្នើសុំអំពីទ្រព្យសម្បត្តិអាជីពការងារទិសខាងកើតស្នើសុំអំពីទំនាក់ទំនងសម្ព័ន្ធភាពស្នេហារីឯទិសខាងជើងយើងអាចស្នើសុំអំពីបញ្ហាសុខភាពក្នុងការធ្វើការសមាធិតាមបែបឈីមិនតុនជាគឺជាការបែរខ្នងទៅកាន់ទិសនីមួយៗមโนឲ្យដូចជាការពិតនៅការទទួលបាននៅធម៌ពលដែលទិសនីមួយៗនឹងមានធ្វើចិត្តឲ្យស្ងប់ក្នុងការសមាធិយើងអាចធ្វើបានពេញមួយថ្ងៃសម្រាប់ថ្ងៃស្អែកផ្ទាល់អរគុណជូនពរសំណាងល្អ